បាទឥឡូវនេះខ្ញុំសូមបង្ហាញបងប្អូនថាវាជាដើមក្រូចឆ្មាដែលខ្ញុំមើលទៅវាអត់ល្អខ្ញុំក៏កាត់វាចោលណាខ្ញុំកាត់ហើយបាទខ្ញុំថតបាទសំទោសបាទខ្ញុំកាត់វាគាត់ចោលហើយនេះជាមែកថ្មីដែលខ្ញុំមែកថ្មីដែលខ្ញុំយកមកភ្ជាប់ជាមួយវាបាទបន្តិចបាទថតម្នាក់ឯងយើងសាកល្បងទាំងអស់គ្នាណាខ្ញុំក៏ចង់ឲ្យបងប្អូនបានធ្វើដូចខ្ញុំដែរទោះជាវាកើតកើតកុំខ្វល់កវាត់ចោលឬអាហ្នឹងដែលអ្វីដែលខ្ញុំចង់ដឹងអញ្ចឹងសូមប៉ុណ្ណឹងសិនណាខ្ញុំរុំវាបន្តិចបាទនេះជាស្គុតបាទខ្ញុំរុំវាបន្តិចហើយអាកន្លែងនេះខ្ញុំភ្ជាប់ណាបាទយើងទោះបីយ៉ាងណាយើងចាំមើលទាំងអស់គ្នាបាទហើយបងប្អូនបានធ្វើវាហើយឬនៅបាទអញ្ចឹងធ្វើទាំងអស់គ្នាណាអញ្ចឹងវិធីតភ្ជាប់